អ្នកគ្រូឡាបងប្អូនបងប្អូនមើលនេះមើលអ្នកពេទ្យមើលអ្នកគ្រូពេទ្យចាប់ចាប់ចាប់អាអ្នកអ្នកជំងឺមើលអូអូចាប់អូចូលទៅពេទ្យទៀតលោកបងប្អូនមើលអូចូលចូលបន្ទប់ទៀតពេទ្យអានៅចិត្តមុខចិត្តក្លៀងក្លាំងនេះចាប់អូចាប់អូចូលអ្នកជំងឺចរិតលុយដូចចូលប្លន់នេះអ្នកពេទ្យមួយហើយមើលណចាប់ដៃអ្នកជំងឺចូលបង មួយ អន្តរទេវី អន្តរទេវីចិត្តស្តុបបង្កក់នេះ ចាបងចា ហើយរបួសដេម៉ានស្នេហ៍បង អឺរបួសគាត់ដេ6ធ្នេ 6ធ្នេ ចា6ធ្នេដល់ពេលដែលដេហ្នឹងគាត់មានចាក់ថ្នាំស្ពឹកហើយនឹងជួសរោមប្រវត្តិការឈឺចុកចាប់មកកផ្លោកប៉ុណ្នេះ បាទ ចាហើយបន្ទាប់ពីជួសរោមហ្នឹងចិត្តអស់ម៉ែគាត់រៀងអន់ឈឺគាត់ទាទៅផ្ទះវិញ បាទ អញ្ចឹងខ្ញុំក៏ហៅគាត់គិតលុយគិតអីទៅផ្ទះអញ្ចឹងណាបងបងខ្ញុំមកយកអញ្ចឹងពេលដែលគិតលុយបងហ្នឹងវា198ដុល្លារ ខ្វះ2ដុល្លារទៀត200 ចាចា អញ្ចឹង6ធ្នេចិត្តអស់200 ចាចា អូ ពេលដែលគិតលុយខ្ញុំថាថ្លៃខ្ញុំអត់មានលុយឲ្យទេ បងមាន បងមានតែ បងជួយបង្ហាញបងទី បងបងទីបានហើយបង ឲ្យឲ្យជាឲ្យច្បាស់មើល ហើយបងប្អូនប្រិយមកយើងបានឃើញអស់គ្នាតិច សរសេរអំពី3សន្លឹកក៏ដូររហូត អូដូររហូត ចា អញ្ចឹង6ធ្នេចិត្ត200 ដូរដោយសារគាត់ discount ឲ្យយើង បង ចឹងណា អូមាន discount ទៀត អូ discount discount អស់បងសល់ចិត្ត200ហ្នឹង អូសុំអានេះអកណងឯងអកណងបងគាត់ចេញឲ្យដោយសារខ្ញុំអត់ហ៊ានទិញថ្នាំនៅហ្នឹងទេ តម្លៃអូនេះ ពួក បង ខ្ញុំខ្លាចថ្លៃ អាចស៊ុំទីបានហើយបងស៊ុំតិចមកបង អូនេះអន្តរទេវីទី2បាទ6ធ្នេ198ដុល្លារ អឺអានេះគាត់បញ្យល់ខ្ញុំឯណាបងអានេះ10ដុល្លារថ្លៃពេទ្យដែលគាត់ធ្វើសេវាកម្មឲ្យយើងអានេះថ្លៃដេថ្លៃថ្នាំបំបត្តិការជួយជុកចាប់ហើយនឹងថ្នាំស្ពឹកអស់135ដុល្លារ6ធ្នេហ្នឹងហើយអានេះថ្លៃសរោមអាផ្លោកទូចមួយអាធំមួយអស់48ហើយ5ដុល្លារនេះថ្លៃលាងសម្អាតមុខរបួសសម្រាប់មេរោគសរុបអស់198ខ្ញុំព្យាយាមសុំគាត់បញ្ចុះថាឥឡូវបងឯងចុះទៅដោយសារខ្ញុំអត់មានលុយទេខ្ញុំទៅមកពីពេទ្យទិញថ្នាំអស់70ម៉ឺនគាត់ឆែកមើលឲ្យបានខ្ញុំឃើញថាបងនឹង70ម៉ឺនមែនដល់ពេលទៅក៏អត់ប៉ះពាល់ថ្នាំនឹងទៀតទេក្រោយមក ពេទ្យពេទ្យផ្សេងទេ ចាពេទ្យផ្សេងពីគៀនឃ្លាំងមកទេពេលដែលយើងសុំគាត់ទៅក៏គាត់ថាអាហ្នឹងមេគេចេញមកអញ្ចឹងហើយតែចាំគាត់ជួយសុំឲ្យតបពីសុំទៅគាត់ discount បាន10%ទៀតអញ្ចឹងដល់ចុះបាន13ដុល្លារជាងទៀតអញ្ចឹងដល់សល់180ជាង បាទ បន្ទាប់មកខ្ញុំក៏ថាបងឯងនៅតែថ្លៃដោយសារខ្ញុំអត់មានលុយទេខ្ញុំអស់លុយហើយអញ្ចឹងក៏គាត់ព្យាយាមចុះឲ្យយើង10ដុល្លារ10%ទៀតអញ្ចឹងវាសល់171ដុល្លារដំបូងឯ10%លើកទី2 184អា110ហ្នឹងខ្ញុំអត់បានថតទេថតនៅទូរស័ព្ទហ្នឹងគាត់ចាប់ទៅបាត់ហើយ បាទ ចា អូអត់បន្ទាប់រឿងតថ្លៃហ្នឹងមិនទៀតបង ពេលដែលពួកខ្ញុំតថ្លៃហ្នឹងគាត់នៅតែអត់ព្រមតទៅអត់ព្រមទៅអឺខាងខ្ញុំក៏អត់តន់ចេញបានទេដោយសារពួកគាត់ថាអត់តន់គិតលុយអត់ឲ្យចេញបានទេអញ្ចឹងម៉ែខ្ញុំនឹងអង្គុយនៅមុខហ្នឹងហាក្តៅដែរខ្ញុំក៏ថាបងឥឡូវមិនម៉ែខ្ញុំសុំឲ្យម៉ែទៅផ្ទះសិនទៅទុកខ្ញុំនៅហ្នឹងគិតលុយបានអត់គាត់ថាអត់បានទេតោះតែគិតលុយសិនហើយម៉ែខ្ញុំអត់តន់បានហូបបាយទេខ្ញុំថាឥឡូវបងឲ្យគាត់ទៅផ្ទះហូបបាយសិនទៅអត់ព្រមអត់អីខ្ញុំក៏នៅហ្នឹងមកស្ទុះគាត់ឲ្យក្រុមការងារគាត់តាក់ទងទៅពេទ្យមេគាត់មួយទៀតមេគាត់ហ្នឹងបងស្រីម្នាក់ដែលច្រានខ្ញុំហ្នឹងណាតែដំបូងឡើយគាត់ថាមិនមែនគាត់ទេគាត់ខលមកឲ្យខ្ញុំនិយាយខ្ញុំសុំគាត់គាត់ក៏រៀបរាប់ថាតម្លៃដែលគេយកប៉ុណ្នេះប៉ុណ្នេះដោយសារគេដេប្រហែលជាន់ប្រហែលជាន់អញ្ចឹងណាតែដំបូងអត់បញ្យល់យើងថាដេ2ជាន់2អីទេបងទាយើងយកហ្មងខ្ញុំក្រោយមកទៀតខ្ញុំថាបងដោយសារកន្លែងបងថ្លៃខ្ញុំអត់មានលុយឲ្យទេបងអាចជួយសម្រួលបានអត់ទៅគាត់អត់ព្រមអញ្ចឹងណាអត់ព្រមទៅក្រោយមកទៀតអឺខ្ញុំថាឥឡូវបើអត់ឲ្យម៉ែខ្ញុំទៅផ្ទះបងឯងប្រងធ្វើម៉េចខ្ញុំអត់មានលុយទេគាត់ថាឥឡូវឲ្យគាត់ចូលមកញ៉ាំអំបរសិនទៅគាត់ឲ្យចូលក្នុងអង្គុយញ៉ាំអំបរញ៉ាំអីហើយហើយ ចឹងសូម្បីអ្នកជំងឺនេះក៏អត់ឲ្យទៅដែរ អត់ឲ្យទៅទេ ចឹងគាត់បងគាត់តែអ្នកជំងឺ ចាចាខ្ញុំថាលុយនៅខ្ញុំបងឯងចាំដោះស្រាយមួយខ្ញុំតែគាត់អត់ព្រមទេឲ្យនៅហ្នឹងចា មកចុះមិញដូចជាឃើញមានការបតែបន្តគ្នាជាមួយបង ហ្នឹងហើយបងមានអាហ្នឹងចាំចាំចាំតិចបងបន្ទាប់ពីអឺមេដែលនិយាយសិនខ្ញុំចាំខ្ញុំបកស្រាយសិនគាត់ទេមកខ្ញុំសុំគាត់អត់បានទេខ្ញុំថាកន្លែងបងថ្លៃជាងគេកន្លែងគេផ្សេងអត់ដល់ប៉ុណ្ណឹងទេបងខ្ញុំក៏មានក្មួយដេដែរគាត់ថាអញ្ចេះបើសិនជាកន្លែងគាត់ថ្លៃយើងអាចទៅកន្លែងផ្សេងបានគាត់និយាយចឹងខ្ញុំថាអឺពេទ្យផ្សេងអត់ដល់ប៉ុណ្ណឹងទេហើយគាត់ថាអីគេខ្ញុំថាអត់មានលុយទេបងឯងអាចសម្រួលបានគាត់ថាបើអត់មានលុយមិនក៏មិនទៅពេទ្យរដ្ឋមកនឹងទៅអីគាត់និយាយចឹងថាអូបងឯងនិយាយចឹងចាប់បានទេបងបើខ្ញុំគ្រោះថ្នាក់ចិត្តហ្នឹងខ្ញុំមិនមករកបងឯងដល់ពេលគាត់និយាយថាបើអត់មានលុយទេមិនទៅពេទ្យរដ្ឋចូលពេទ្យហ្នឹងទៅអីគាត់និយាយខ្លួនឯងតបតហ្មងបងក្រោយមកក៏បិទទូរស័ព្ទមកស្ទុះ បានគាត់ចេញមកនោះបងអាវសនោះ អូអាសក្នុង ហ្នឹងហើយបានគាត់ចេញមកអត់ទាន់មានរឿងភ្លាមទេបងគាត់នៅសរសេរបង់ថែមមួយទៀតឲ្យខ្ញុំបកស្រាយថានេះលុយអឺលុយអឺតម្លៃប៉ុណ្នេះដោយសារអីអីអីបកស្រាយពីបេតង់ឲ្យដូរបង់រហូត បាទ បន្ទាប់ពីដូរបង់ហើយក្រោយមកទៀតខ្ញុំក៏វាយូរហើយហ៎បងខ្ញុំអត់ដឹងធ្វើម៉េចក៏ខ្ញុំសុំថាឥឡូវបងខ្ញុំឲ្យ50ដុល្លារហ្នឹងព្រោះខ្ញុំអត់មានលទ្ធភាពទៀតទេឲ្យប៉ុណ្ណឹងខ្ញុំសុំទៅផ្ទះព្រោះម៉ែខ្ញុំគាត់ពិបាកដេកនៅហ្នឹងណាទៅពេលហើយខ្ញុំដាក់លុយនៅហ្នឹងឲ្យគាត់គាត់អត់ព្រមយកទេគាត់រត់ចេញពីក្នុងមកហើយគាត់បោកបាយបន្ទាប់ទៅដើមទូរស័ព្ទទៅដើមអីវ៉ាន់នៅក្នុងដៃខ្ញុំដែលមានទាំងប្រមាណទាំងឆ្នាំពេទ្យដែលខ្ញុំទិញអស់70ម៉ឺនជាងទាំងទូរស័ព្ទរបស់ខ្ញុំ iPhone 13ហ្នឹងហើយចង់ទាញអាថង់ដែលខ្ញុំដាក់ច្រកលុយហ្នឹងទៀតហើយលុយដែលខ្ញុំកាន់ដែលខ្ញុំឲ្យគាត់20ម៉ឺនគាត់អត់យកខ្ញុំក៏សុំគាត់យកមកវិញគាត់ទាញអាហ្នឹងទៅទៀតតែទាញបានតែទូរស័ព្ទហើយនឹងឆ្នាំអាដែលខ្ញុំទិញហ្នឹងទេ អញ្ចឹងគ្រាន់តែបកកែកគ្នារឿងតម្លៃហ្នឹងក៏មានការបតែតាប់គ្នាអ្នកណាតែដើមដំបូងណា គាត់គាត់អ្នកបតែបតប់មុនហើយបងប្រុសរបស់ខ្ញុំនេះ អត់មានចំនួនអីក្រៅពីហ្នឹងបង អត់ទេចំនួនមានអឺដែលគាត់ច្រានពួកខ្ញុំហើយរោដួលតែបងខ្ញុំបងខ្ញុំខាំងហើយគាត់ទាញបងខ្ញុំចេញគាត់តាមយកទូរស័ព្ទភាសាពេលហ្នឹងខ្ញុំយកទូរស័ព្ទថតគាត់គាត់ទាញទូរស័ព្ទពីខ្ញុំគាត់ថាហេតុអីបានត្រូវថតគាត់ទាញបតែបតប់ច្រានខ្ញុំដួលបាច់អីវ៉ាន់ដួលប៉ះអីវ៉ាន់គាត់មកក្រោមទៅគាត់ទាញខ្ញុំសង អូអញ្ចឹងអីវ៉ាន់ដែលបែកហ្នឹងគឺគាត់អ្នករុញបង គាត់ ឲ្យប៉ះទេ អ្នករុញខ្ញុំហើយគាត់ប្រាប់ថាចេះខ្ញុំអ្នកអ្នកធ្វើឲ្យបែកហ្នឹងអញ្ចឹងខ្ញុំត្រូវសងអីវ៉ាន់គាត់ទាំងដែលគាត់ចោលឲ្យខ្ញុំមើលកាមេរ៉ា បាទ ខ្ញុំក៏អត់ដឹងថាកាមេរ៉ានៅខាងណាដែរអញ្ចឹងកាមេរ៉ាជាក់ស្ដែងនៅខាងនេះហើយគាត់ច្រានខ្ញុំដួលនៅកន្លែងនេះមិនដួលគាត់ណាវាបុកអីវ៉ាន់បុកអីវាដួលពេញហ្នឹងអញ្ចឹងហ៎បង សម្ភារៈដែលខូចហ្នឹងមានន័យថាដែរបងស្គាល់ អត់ស្គាល់ទេដឹងតែសម្ភារៈ ទៀ ពេទ្យ តម្លៃប៉ុន្មានដែរបង អត់ដឹងទេដឹងថាថ្លៃក៏ដឹងថាគាត់ប្រាប់ថាអីវ៉ាន់ពេទ្យរបស់គាត់ថ្លៃត្រូវតែសងគាត់ ឥឡូវជាដំណោះស្រាយយ៉ាងម៉េចទេបង ខ្ញុំចង់បានអីវ៉ាន់ខ្ញុំមកវិញអញ្ចឹងហ៎បងហើយសម្រួលគាត់ថាសុំ50ដុល្លារពេលដែលខ្ញុំទៅសម្រួលគាត់លើកទី3ហ្នឹងក៏គាត់អត់ព្រមដែរ សុំ50ដុល្លារមិនបង សុំ50ដុល្លារបង់ថ្លៃឆ្នាំថ្លៃដេហ្នឹង អូ បងមិនទេដល់ពេលដល់ស្រែនេះឥឡូវគេឲ្យសម្ភារៈវិញក៏មិនដែរបង គេអត់ឲ្យទេបងគេទេសារគេថាហូបបាយសិនអ្នកជំងឺហ្នឹងគេមកតាំងពីថ្ងៃហើយដល់ពេលគាត់ឆ្លើយថាចាំគេហូបបាយសិនមិនគេឲ្យហើយដល់ពេលយូរយូរទៅពេទ្យនឹងឆ្លើយថាលេខចង់ធ្វើពេទ្យដែរឥឡូវគាត់និយាយចឹងណា អូ បាទ អញ្ចឹងគេថាសម្ភារៈយើងឥឡូវកំពុងតែនៅគាត់ទាំងអស់ បាទបាទបងបាទ មានអីខ្លះបងសម្ភារៈមានអីខ្លះ មានថ្នាំពេទ្យហើយនឹងទូរស័ព្ទបង ទូរស័ព្ទមកអីដែរបងដឹងអត់ iPhone បង iPhone មិញឮថាដូចជា iPhone 13 Pro Max ត្រូវទេបង បាទបាទបងបាទ អូឥឡូវបងនៅទូរស័ព្ទបងនៅក្នុងពេទ្យទាំងអស់ទេ បាទបាទបង ហើយក្នុងឆ្នាំ ថ្នាំមកថ្នាំពេទ្យគាត់បើកមកពីពេទ្យដល់សម្ដេចហ្នឹងអស់70ម៉ឺន អស់70ម៉ឺនទៀត បាទបាទ ឥឡូវបងនៅក្នុងពេទ្យទាំងអស់អត់ទៅបកលឲ្យបងវិញទេ បាទបាទបង បាទ